ដែលទិញឲ្យចៅក្រមស្ដាប់ទៅអឺនៅតាំងពីចេតេសនាមកបច្ចុប្បន្នប្រមាណជា510ឆ្នាំឥឡូវជាង30ឲ្យតែបានទេសនាឲ្យចៅក្រមនៃកលាមជីស្ដាប់សោះថ្ងៃនេះចាត់ទុកថាជាផតសំណាងរបស់អាត្មាដែលទទួលការនិមន្តពីឯកឧត្តមលោកជំទាវដូចជាសិទ្ធទាំងអស់ដែលជាសិទ្ធចៅក្រមសិទ្ធកលាមជីហើយមិនងាយទេក៏មិនងាយធ្វើបន់ត្រូវមកទេឲ្យចៅក្រមស្ដាប់ទេបងខ្ពស់ណាស់ខ្ញុំបានមកទេឲ្យស្ដាប់នេះមិនបន់ញាតញោមទេបន់អាត្មាអឺព្រោះបីមីងនេះយើងបានស្បត់អាត្មាគ្រាន់តែលើអានស្បត់ចំកៀងបេះដូងភ្លើងឆេះផ្ទះផ្ទះបាញ់ចេះបាញ់ភូមិនេះបាញ់ធម្មតាមិនអីទេបាញ់ភូមិបាទដល់ណាប្រត់ប្រាស់នារីក្រុមគ្រួសារគ្រាន់តែស្ដាប់ពាក្យសម្បត្តិនេះបើចង់ធ្វើចៅក្រមនោះលែងចង់មកណាអឺពីតបងថ្មបំណងថ្មអនាគតគិតណាចង់ធ្វើចៅក្រមវិញអញ្ចឹងចង់ធ្វើកលាងជាឥឡូវជប់ធ្វើឬស្បត់នោះលែងធ្វើហើយអឺឯដល់ពេលបានធ្វើអីនៅពោះជាលោកសំចិត្តទៅទោះបីបានធ្វើចាក់ក្រមអីដោយញាតញោមទាំងអស់គ្នាក៏ធ្វើជាចាក់ក្រមលោកហ្មងទៅនៅខេត្តតកែវអញ្ចឹងទៅកាត់ក្តីទៅគ្នាណាក៏ខកខកគ្នាទេអញ្ចឹងបានន័យថាពាក្យសម្បត្តិនេះមុននឹងយើងបានស្បត់បាញ់មិញហ្នឹងអាត្មាគ្រាន់តែសរុបបារមីជា100វត្ថុស័ក្តិសិទ្ធិក្នុងលោកគៀងភ្នំក្រុងភ្នំលើសមុទ្រក្នុងទន្លេតាមវត្តតាមព្រែកមកទាំងអស់អត់មានហៅបារមីនាងខ្មៅមកផងនៅម្ដងភ្នំសូបើមកលោកអីអត់ហៅគាត់មកជើងមកបានមកវិញមកច្រើនណាស់ស្មាស្ដាប់មកបារមីច្រើនណាស់ឲ្យមកចូលក្នុងទឹកមុនហ្នឹងហើយបើសិនជាទឹកមុនហ្នឹងក៏ប្រកែស័ក្តិសិទ្ធិពិតប្រកបមែនពាក្យសម្បត្តិហ្នឹងវាទៅជាឆ្នាំអសុទ្ធទឹកសម្រាប់ញាតញោមសិស្សចៅក្រមនិងសិស្សកលាមជីទាំងអស់គ្នាហ្នឹងបើថាសឲ្យទៅជាសហើយបើថាខ្មៅឲ្យទៅជាខ្មៅកុំសមកខ្មៅកុំខ្មៅទៅសយ៉ាងខុសពាក្យសម្បត្តិទៀតផឹកទឹកហើយហើយមែនមែនផឹកទឹកហើយហើយបើអត់តែអាត្មាទេអីញោមញោមឯកឧត្តមទាំងឯកឧត្តមបណ្ឌិតរតក៏ដូចជាឯកឧត្តមលោកជំទាវគាត់សុខចិត្តមកអង្គុយតែបីជាស័ក្តិសិទ្ធិទាំងអស់គ្នាហ្នឹងតម្រងទាំងអស់គ្នាអាត្មាមើលលើកដៃចុះលើកដៃឡើងហ្នឹងមិនស្រួលទេណាអូសិទ្ធិម្នាក់មកគឺលើកដៃពេលហើយលើកទីចិត្តតម្រងអស់មួយសាលហ្នឹង
ចឹងបានន័យថាស័ក្តិសិទ្ធិថ្ងៃនេះច្រើនណាស់មិនមែនតែប្រសងមិនមែនតែឯកឧត្តមលោកជំទាវជាថ្នាក់ដឹកនាំនៃរាជបណ្ឌិតសភាវិជ្ជាជីវៈតុលាការទេគឺដឹកលើច្រើនណាស់តាំងពីអ្នករស់តាំងពីអ្នកស្លាប់នេះនៅក្នុងទ្រឹស្ដីពុទ្ធសាសនាដែលបាននិមន្តមកទេសនានេះជាការអរបំផុតដែរអាត្មាសប្បាយចិត្តបំផុតដែរចំទេសពុទ្ធោនឹងមិនដែលបានទេបើទៅទេសនៅតាមរោងបុត្រយាយៗគាត់មិនមែនចៅក្រមផងហើយដឹងស្រួលទេពាក្យតែចៅក្រមគាត់មិនដឹងថាស្អីចៅក្រមតែស្រួលចៅគាត់នឹងដាក់ម្ដុំម្ដុំគាត់ថាចៅក្រមបើអីកលាអញ្ជីគាត់ដឹងដឹងឲ្យតែទាញជីមកអញនៅពាក់លុយគេទៀតគាត់អត់យល់ទេហើយធေါ်តែចេះតាមធោព្រះនឹងគឺថាទុកចោលរហូតអត់ដែលបានទេសោះចេះបានញោមឯកឧត្តមបាននិមន្តមកនេះគឺថាទេសធေါ်ដឹងហ្មងព្រោះនៅក្នុងក្រមសីលធម៌របស់ចៅក្រមបើនៅត្រង់ចំពុះ5ប្រការ25តើអានឹងញាតិញោមបែបចេះទាំងអស់គ្នាហើយណាចំពោះ5ប្រការ25ចាប់អារម្មណ៍ជាងគេមកក្នុងទាំងអស់វាមាន33ប្រការមិនចឹងទេញាតិញោមនឹងចាប់ក្រុមកលាជីហើយមាន6ចំពោះតែចាប់អារម្មណ៍ជាងគេត្រង់តែចំពោះតែត្រង់ប្រការ25នឹងហ្មងក្រមបកា25នឹងបើសិនជាចៅក្រមចង់ចូលទៅលេងក្លឹបកំសាន្តឬក៏ទៅលេងល្បែងឬក៏ទៅដើរកំសាន្តក្នុងក្លឹបក្នុងរង្គសាលអីណាក៏ដោយស្របទៅតាមច្បាប់ក្តីមិនស្របទៅតាមច្បាប់ក្តីសូមឲ្យរក្សាសេចក្តីថ្លៃថ្នូរអត់តាំងនៅខ្លួនឯងជាចៅក្រមតោះស្មារតីព្រោះតែកន្លែងហ្នឹងមួយតើព្រោះកន្លែងហ្នឹងឯចំណុចបានអាត្មានោះក៏ចាប់អារម្មណ៍ត្រង់ចំណុចហ្នឹងអាត្មាក៏ជាអ្នករៀនច្បាប់ខ្លះដែរតើនិយាយរៀនអួតតិចទៅថាសប្ដងដល់កំពុងតែរៀនបណ្ឌិតច្បាប់ក៏មិនទាន់ចប់តើប៉ុន្តែចៅក្រមក្តីកលាអញ្ជីក្តីក្នុងនាមអ្នកកាត់ក្តីទាំងអស់ទោះបីចូលក្នុងទីកន្លែងណាក៏ដោយព្រះសាសេចក្តីថ្លៃថ្នូរក្នុងនាមយើងជាអ្នកជំរះអ្នកកាត់អ្នកផ្ដាច់អ្នកឲ្យសរអ្នកឲ្យខ្មៅអាហ្នឹងដឹងខ្លួនឯងអញ្ចឹងហើយបើនៅក្នុងសិទ្ធិវេជ្ជណានុក្រមសម្ដេចព្រះសង្ឃរាជជួនណាទៀតនោះលោកថាចៅក្រមនឹងមានល្បិចដល់14ហ្នឹងហ្នឹងសិចេះចៅក្រមនោះល្បិច4ហ្នឹងបែបស្ពតជាងគេតាំងពីចាប់ដើមនឹកឃើញចង់ធ្វើចៅក្រមនោះតើថាម៉េចមើលថាតិចមើលមកស្ដាប់ដល់មើលមន្តតែកលែងសេនបតមន្តកតសេហាឡូស្រីសេហាឡូមកចេះទាំងអស់ការស្មាចូលរៀនដំបូងមកបន្តិចតែណាបាក់ចេះឯងបាន
ម៉ាណេលេសេណបតម៉ាណកសេឡូតែសួរដល់ម៉េចខ្លះណាហ្នឹងអត់ដឹងក៏កាន់ថៃហ្នឹងបើអោជាប់មកខ្នាក់នឹងតាមដែលអ្វីដែលយើងបានសិក្សាមកគឺនៅក្នុងសតវត្សទី23នៃពុទ្ធសករាជឬនៅក្នុងសតវត្សទី7នៃគ្រិស្តសករាជរបស់ពរិជាពនាមជ័យចេស្តាដែលលោកសន្មត់ជាមួយនឹងបណ្ឌិតរាជអាមាត្យប្រោហិតអ្នកតាក់តែងច្បាប់សម័យនោះដើម្បីឲ្យអ្នកកាត់ក្តីអ្នកច្បាប់នោះមុននឹងធ្វើអីនឹងតាំងនៅក្នុងចំណុច4យ៉ាងហ្នឹងមន្តលេអ្នកមន្តលេអ្នកហ្នឹងគឺទន់ភ្លន់សំសំកុំបំបោលមួយមួយកុំខ្លាំងពេកថ្នមថ្នមកុំស្រែកពេកប្រយ័ត្នគេរត់អស់ចឹងសំសំកុំបំបោលដល់ពេលសេនបតនេះគឺសំដៅទៅលើយ៉ាងម៉េចញាតិញោមសេនបតនេះទៅដែរប៉ុន្តែកុំទៅលឿនពេកដូចគ្នាព្រៀបឧបមាទៅនឹងខ្លែងអញ្ចឹងត្រូវទេខុសឲ្យត្រឹមដូចខ្លែងសាក់ខ្លែងរេរឆាកូនមន់អញ្ចឹងត្រូវហើយគេលោកច្រឡំជួយប្រាប់ថាម៉ាក់មិនមែនចោលត្រង់ទេអឺដល់ពេលទី3ម៉ាន់ឌុកកាក់តាក់ចេះទៅបល័យយើងមកដល់អស់ខ្ញុំមកទៅអឺណាស់ណាគឺបានន័យថាយ៉ាងម៉េចការកាត់ការជាប់ការនៅតាំងនៅឲ្យមកអញ្ចឹងណាហេតុអានឹងស្មានដល់ឲ្យជួយគិតគ្នាដល់ទៅសៃឡូននេះគំរាមយកសន្ធាប់យកដោយស័ក្តិសិហៈអញ្ចឹងប្រំនឹងចាប់សាក់មរិទ្ធអញ្ចឹងចិត្តក្រាល្បិចនៅក្នុងហ្នឹងមាន4ល្បិចបាត់ដែរសម្រាប់អស់លោកអ្នកចៅក្រមក្តីអស់លោកអ្នកកាត់ក្តីក្តីហើយមិនមែនមានតែសម័យសតវត្សទី17ហ្នឹងទេតាំងពីសម័យព្រះមានរឿងរ៉ាវអញ្ចឹងមកលើកបន្តិចព្រោះចិត្តដល់ម៉ោងហើយអេវ៉ាំងហើយពុទ្ធបានគង់នៅវត្តចេតពុនព្រះអង្គត្រង់សំដែងគោរពលើភិក្ខុមកព្រះអង្គលោកនិមន្តទៅបិណ្ឌបាតពេលដែលនិមន្តទៅបិណ្ឌបាតហ្នឹងអត់ទាន់ភ្លៀងទេញោមតែដល់ពេលបានបាយហើយចង្ហាន់អីសពគ្រប់មកចៃដំត្រឡប់មកវិញភ្លៀងមកតែពេលភ្លៀងអត់ទីជម្រកឆានកណ្ដាលភ្លៀងក៏ដូចជាមិនត្រូវរឿងទៅវាមិនសមអញ្ចឹងក៏ចូលប្រឆាំងត្រង់កន្លែងសាលាជំរះក្តីឬគេហៅថាសាលាវិនិច្ឆ័យក្តីទីក្រុងសាមថៃនោះចាប់ទៅលោកពងឆាន់គៀកមកផងអីផងពងឆាន់ក៏ស្ដាប់ឮបានចំណិតអាមារាជអាមារបស់ប្របានប្រសេនតិកោសលលោកកំពុងតែវិនិច្ឆ័យក្តីឲ្យម្ចាស់ទ្រព្យទៅជាមិនម្ចាស់ទ្រព្យឲ្យមិនម្ចាស់ទ្រព្យទៅជាម្ចាស់ទ្រព្យ
ញញោមយល់ទេពាក្យចឹងយល់ទេតែយល់ទេមិនមែននិយាយនិយាយទៅតាមគុំទេបើសិតអ្នកប្រាជ្ញសិតបណ្ឌិតសិតពហុសូត្រដែរស្រួលទេសនាណាស់ប៉ុន្តែបើអត់មានម៉ោងបើបានម៉ោងវិញតិចអានឹងបានត្រូវប៉ុន្តែចាំឲ្យក្រោយទៀតតែចាំមើលយោងណាស់ស្បត់ទៀតចាំប្រទេសទៀតបើតែពេលអាទ្រពមិនមែនទ្រពអាមិនទ្រពទៅជាទ្រពភាពអយុត្តិធម៌នឹងវាកើតតែភាពអយុត្តិធម៌នឹងកើតមនុស្សដែលមិនបានទទួលយុត្តិធម៌ពិតប្រាកដកើតទៅជាខកចិត្តតូចចិត្តខឹងសម្បាអីហ្នឹងទៅមានការស្រែកយំទៅហោយំឲ្យសពគ្រប់នៅក្នុងសាលាវិនិច្ឆ័យក្តីនៃក្រុងសាវត្ថីហ្នឹងពិខុសលោកឆាន់ហើយសពគ្រប់ទាំងអស់បានលោកប្រដាប់ដោយបាទឈ្មោះមកវត្តចេតពុនវិញមកហើយក៏លើបញ្ហាហ្នឹងដើម្បីទៅសួរព្រះសម្មាសម្ពុទ្ធព្រះពុទ្ធអង្គនៃយើងណាទៅសួរព្រះអង្គថាបបិទ្ធព្រះអង្គបានចម្រើនចោះរីកអាមាត្យដែលអ្នកវិនិច្ឆ័យក្តីនោះតែវិនិច្ឆ័យលើគ្មានហេតុផលថាឲ្យត្រូវបែរជាត្រូវហេតុផលដែលត្រូវបែរជាមិនត្រូវតើប្រភេទបុគ្គលនឹងជាប្រភេទមនុស្សដូចម្ដេចសួរព្រះអង្គអញ្ចឹងណាលោកព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាមនាលភិក្ខុអ្នកវិនិច្ឆ័យដោយតាំងនៅក្នុងគុណធម៌គឺជាឧត្តមបុរសតាំងនៅក្នុងគុណធម៌វិនិច្ឆ័យអ្នកវិនិច្ឆ័យក្តីដែលតាំងនៅក្នុងអគតិធម៌គឺជាបុរសដ៏ថោកទាបស្គាល់នឹងបុរសតាំងពុទ្ធទៅចប់ទេចប់ហើយចាំមកក្រោយចាំទេទៀតបុរសណាបើវិនិច្ឆ័យតាំងនៅក្នុងគុណធម៌ជាឧត្តមបុរសឧត្តមបុរសបានន័យថាបានន័យថាម៉េចបុរសហ្នឹងឧត្តមបុរសបុរសហ្នឹងលោយគូសំប្រាំបើប្រៃថ្លាបើតែសំដៅឧត្តមបុរសមិនមែនតែប្រុសប្រុសទេណាខ្ញុំទាំងអស់គ្នាហ្នឹងណាឧត្តមបុរសណាដែលវិនិច្ឆ័យទៅតាំងនៅក្នុងគុណធម៌ហ្នឹងសេចក្តីថ្លៃថ្នូរហ្នឹងជាឧត្តមបុរសបើតាំងនៅក្នុងអកតិធម៌ណាតាំងនៅក្នុងអកតិធម៌ជាបុរសថោកទាបហើយមិនមែនជួនកកដាអ្នកថាពុទ្ធអ្នកថាចិត្តដែលមិនតាំងនៅក្នុងធម៌ជាបុរសថោកទាបហើយតែពាក្យថោកទាបមួយម៉ាត់នេះក៏បាក់ស្ដាប់ណាទោះរៀនចប់បណ្ឌិតគេដែរតែគេហៅថោកទាបឲ្យអន់ផុតហើយកុំឯងថារកបានសញ្ញាបត្របណ្ឌិតថាឯងនឹងគួរសំក្រាន់តើតែគេថាខោទាបហើយទោះបីអមិនក៏មិនស្រួលដែរហើយបើជុំពីលហៅយើងថោទាបអត់សូវឈឺក្បាលទេបើជុំពីលហៅយើងថោទាបអត់ឈឺក្បាលទេព្រោះគាត់នឹងជាបុគ្គលពីលប៉ុន្តែបើបុគ្គលជាបណ្ឌិតដោយព្រះសម្មាសម្ពុទ្ធលោកហៅថាបុរសថោទាបបានន័យថាអ្នកនឹងបញ្ចាក់កាយតិចហើយញញោមញញោមណាកណ្ដាលក្រមគាត់អត់ចេះឆ្លើយទេបើតាមព្រមបងនឹងនិយាយចេះញញោមជល់ទេព្រោះតែយើងបានចូលសាលារៀនអីដល់មកស្ដាប់ធម៌ថាបើថាធម៌នេះ
ញោមញោមឲ្យតាប្រកែស្ដាប់ឲ្យដាក់ចិត្តមិនបាច់លើកដៃបំណំសពះលហូតបានអង្គុយឲ្យបើតែជាស្ដាប់ឲ្យគិតស្មាតើហូមដឹងយកតាអស់ទេចំណេះដឹងណាញោមតើតើបើមានបែបផែនសម្រាប់ញោមញោមដែរញោមញោមរបៀបអ្នកចេះដឹងរបៀបអ្នកសិក្សាតើរអធរណារបៀបអ្នកចេះដឹងសិក្សាហ្នឹងទៅហើយដល់មិនសូវយល់មិនសូវអីទៅទេហើយរបៀបមិនសូវយល់ទៅទេហើយរបៀបចេះដឹងក៏បាក់ខុសគ្នាណាញោមឥឡូវយើងមើលមករឿងឧត្តមបុរសម្ដងឧត្តមបុរសតាំងនៅក្នុងធ5យ៉ាងបានឈ្មោះថាអ្នកវិនិច្ឆ័យដីល្អជាឧត្តមបុរសព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងជាមួយលោកមហាមិញទៅបិណ្ឌបាតនោះណាញោមតើទី1វិរិយៈសម្ពយុត្តណាណាស់នៅក្នុងក្រមសិលធម៌ចក្រមហ្នឹងអាសិលដំបូងបានមកឃើញហ្មងអត់មានទៅណាហើយសួរបានមកពីណាបានមកពីព្រះទាំងហ្នឹងមិនមែនយើងមកចេះនឹកឃើញទេព្រោះព្រះដែរបានយើងនឹងចេញមកអានោះចឹងហើយបានកម្មវិធីថ្ងៃនេះយើងធ្វើអត់ចោលស្អីស្អីទាំងអស់នេះទំនៀមទម្លាប់ពុទ្ធសាសនាទំនៀមទម្លាប់ខ្មែរត្រឹកទាញមកចូលគ្នាអស់ព្រោះញោមញោមចៅក្រមញោមញោមតារាជីនេះជាចំណោះជាមុខជាមាត់ជាភ្នែករបស់ខ្មែរយើងហើយថោកទាបថ្លៃថ្នូរអាក្រក់ល្អលើញោមញោមហើយចឹងហើយបានត្រូវស្បត់នោះបើញោមមិនសំខាន់ហៅញោមមកស្បត់ទេថ្ងៃនេះនោះមែនទេញាតិញោមមែនមែនបើបើអត់សំខាន់អត់មកស្បត់ទេហើយមកអង្គុយចាំដូចលោកគ្រូលោកគ្រូមកអង្គុយមិញណាតែលើដៃហ្នឹងក៏អស់ជាខ្លាញ់មកគោកហ្នឹងមកអំពីតែសំខាន់ហើយបានគាត់សុខចិត្តចំណាយពេលមកដើម្បីឲ្យញាតិញោមបងប្អូនទាំងអស់ហ្នឹងស្បត់ចឹងចិត្តទី1វិរិយៈសម្ពយុត្តការបំពេញវិរិយៈភាពបើតែធ្វើអីធ្វើណាស់អត់ចាំណាស់ដូចចាស់ចាស់តែបើចេះអីចេះឲ្យប្រកបហើយតែបើចេះប្រកបប្រាក់រត់តាមហៅហើយតែបើចេះលុំលុំលុយអត់ចាយចឹងបើតែចាស់ចាស់និយាយមួយម៉ាត់មួយម៉ាត់មកឈឺក្បាលទៅហ្នឹងណាញោមតែបើអត់សូវគិតអត់សូវឈឺទេគិតទៅពីរឿងផឹកមិនសូវឈឺម៉ាក់ទេបើបើគិតអត់ដល់ហ្នឹងគឺតែឈឺក្បាលចេះអីចេះប្រកបតែចេះប្រកបប្រាក់រត់តាមហៅចឹងវិរិយៈទៀតនៅក្នុងកិច្ចការមួយហ្នឹងបើតែចៅក្រមតាំងខ្លួនឯងវិរិយៈទៀតតែជាអ្នកតាំងនៅក្នុងគុណធម៌ជាចៅក្រមបើតឡាងជីតាំងខ្លួនឯងទៅជាក្លាមជីនឹងបានហៅថាជាអ្នកតាំងនៅក្នុងគុណធម៌ចំណុច1វិរិយៈសម្ពយុត្តទី2សុចរិតធម៌សុចរិតសុចរិតៈប្រែថាល្អធម៌ធម៌នឹងមកពីធរៈធាតុហើយនឹងរមបច្ច័យដែលមានវគ្គហថាចាក់តោសុខអបាយេសុសង្សរេវិអបសមានេធិរេតិតិធម្មោសភិវោសភិវិឯណាក្រមនុស្សចាក់តោសុខចាក់តោបួនអបាយេសុមិនឲ្យធ្លាក់ទៅក្នុងអបាយបួនទៀតអញ្ចឹងសភិវិនោះឈ្មោះធរអញ្ចឹងធរនឹងប្រែថាត្រសុចរិតប្រែថាអំពើល្អអញ្ចឹងសុចរិតធរបានន័យថាប្រអំពើល្អជាប់កុំលូកឧត្តមគតិខ្លួនឯងក្នុងចំណុចទី2ប្រជាប់តាំងឲ្យបានដូចជានៅក្នុង
ប្រការទីប្រមាណនេះដូចជាទី29ដាក់ចំពោះ5នេះនៅក្នុងក្រមសីលធម៌បោះចាក្រមហ្នឹងក៏ឲ្យមានវិរិយភាពតាំងនៅកុំចាញ់ដល់ការអូសទាញកុំទៅអូសទាញគេកុំទៅញុះញង់គេកុំទៅបញ្ចេញមតិជាសាធារណៈក្នុងនាមខ្លួនឯងជាចៅក្រមមិនចឹងទេញាតិញោមចឹងមែនអត់មានទេទៅបញ្ចេញអារម្មណ៍តាម Facebook ឥឡូវហ្នឹងក៏អត់មានកន្លែងបញ្ចេញមាន Facebook ហ្នឹងណាស្ងាត់ស្ងាត់ហ្នឹងឯងយឹមដាក់ទៅ Facebook ហ្នឹងតំណែងឯងហើយបើយើងអ្នកកាត់ក្តីយើងជាចៅក្រមក្តីយើងទៅបញ្ចេញអារម្មណ៍ Facebook មិនស្រួលកើតទៅជាការប៉ះពាល់ទៅភាគីទាំងសងខាងអើហើយបើសិនជាយើងបញ្ចេញអារម្មណ៍ហ្នឹងអារម្មណ៍កើតទុកអារម្មណ៍ស្នេហាអារម្មណ៍ខ្លួនឯងក៏គេអាចដឹងថាចៅក្រមនេះទន់ជ្រាយវាមិនមែនមិនតែលេងអ្នកសេនបតមិនតកសេអាឡូទេទន់នេះទន់ហ្មងហើយអញ្ចឹងសោះទៅស្បែកតាម Facebook ដែរតែធ្វើចៅក្រមមិនអីក៏អញ្ចឹងសោះឃើញទេងាប់ឲ្យគេចាប់អារម្មណ៍ថាយើងមិនជាមនុស្សល្អតាំងនៅក្នុងគុណធម៌អញ្ចឹងសិលចរិតមួយហ្នឹងគឺត្រនៅអំពើល្អថ្លៃធូរជាប់ជានិច្ចបានបុរាណលោកថាអញ្ចេះលោកថាពុតគ្រូកុំត្រាក់ច្បាប់គ្រូយកបើថាចិត្តបុរាណទៅថាចិត្តហើយចៅក្រមក៏មិនអាចយកពាក្យហ្នឹងមកប្រើដែរថាពុតគ្រូកុំត្រាក់ច្បាប់ចៅក្រមច្បាប់ជាតិច្បាប់អីហ្នឹងយកទៅកុំត្រាក់ត្រាក់ខ្ញុំខ្ញុំចៅក្រមធ្វើម៉េចធ្វើទៅរឿងរបស់ខ្ញុំបើតែសំខាន់អនុវត្តច្បាប់ខ្ញុំចេញពីហ្នឹងហើយខ្ញុំទៅក្លឹបខ្ញុំទៅផឹកខ្ញុំទៅស៊ីណាក៏បានដែរនេះមិនចំណុចតែតាំងនៅក្នុងគុណធម៌ទេមែនទេញោមណាញោមណាយល់ទេយល់ឡាណែចាប់ដើមយកមកជិះដល់មកអានេះតែតាំងនៅក្នុងគុណធម៌ជានិច្ចក្នុងនាមអ្នកប្រាប់អ្នកបុយលគ្រប់គ្នាទាំងអស់មិនមែនតែអាត្មានឹងម្នាក់ទេគ្រប់គ្នាទាំងអស់ដូចញោមញោមឯហ្នឹងមានអាយុច្រើនមានអាយុតិចជាងអាត្មាមានអាយុតណាលអាត្មាមានអាយុបងអាត្មាមានអាយុអូនអាត្មាចឹងសើតែតាំងខ្លួនឯងជាបុគ្គលថ្លៃថ្នូរតាំងនៅក្នុងគុណធម៌អានឹងអត់ដែលច្យត់ទេបើអត់ដែលច្យត់ទេចំណុចទី3បញ្ញត្តិគារវោបញ្ញត្តិគារវោនេះគឺសំដៅទៅលើការមើលម៉ាក់កំណត់អីកំណត់ឲ្យមើលម៉ាក់កុំដោយសារតែភក្យាកតិភ័យព្រោះលំអៀងព្រោះភ័យណាកុំដោយសារតែតោសាកតិខំពេកណាខំពេកកុំឲ្យអត់កាត់ក្តីទៅចឹងបើស្អប់ពេកតាមមុខអត្តបេះហ្នឹងក៏ជួមកដល់ក្នុងតឡាការក៏ឃើញចង់ធាក់កាក់មុខហើយចឹងណាស់ស្អប់ពេកហ្នឹងចឹងបានកាត់ចឹងហ្មងជាអត់ទេអត់តាំងហ្នឹងចឹងឯងបញ្ញត្តិគេរហូតនេះគោរពដោយមើលម៉ាក់នៅអ្វីដែលជាសច្ចៈភាពពិតប្រកបរបស់ច្បាប់រដ្ឋដែលតាំងនៅមិនប្រកាន់និន្នាការនយោបាយមិនប្រកាន់ការញុះញង់អូសទាញមិនប្រកាន់ការសម្លុតគំរាមមិនប្រកាន់ទៅលើការបច្ចេកបច្ចាទៅសូមបានលើកាក់អីយ៉ាងណេះយ៉ាងណោះមិញយើងបានស្បត់អស់ហើយសិនតែផ្ទះបាញ់ពោលឺទាំងអស់គ្នាហើយ
ប្រាក់ប្រាស់នារីក្រុមគ្រួសារឯណាឯណីពេញទឹកពេញដីដូចលើមកភាសាគេបាញ់កំព្រឹងទៀតណាបរិយ័តហ្នឹងក៏ខ្មាស់ដូចលើមានគេបាញ់ដែរមិនហ្នឹងមានដែរមានដែរក៏មានដែរណាស់ណាមានតែនំនំអត់ស្រួលទេអូចាំបានសុកចិត្តនៅទីយើងរបស់អត់ជិលចៅក្រុមអូចំណុចទី4សក្មៈតន់ដូសម្រាប់តន់ដូនេះគឺសំដៅទៅលើការដាក់កំហិតនៃតោឲ្យសក្កិតភាពអត់អត់អត់សម្រាលអត់កាត់អត់បថយអីទេបើថាតោវាប៉ុណ្ណាគឺត្រូវតែប៉ុណ្ណឹងកំណត់ប៉ុណ្ណាកំណត់ប៉ុណ្ណឹងគ្រប់គ្នាទាំងអស់មែនគេអញ្ចេះបងប្អូនខ្ញុំអញ្ចេះសាច់ឈាមខ្ញុំអញ្ចេះអានោះមែនសាច់ឈាមខ្ញុំទេអត់ទេអានឹងធ្ងន់ទេព្រោះអានោះមែនសាច់ឈាមខ្ញុំអានឹងអត់ទេអញ្ចឹងហើយចំណុចទី4អញ្ចឹងតែចំណុចទី5គឺសំដៅទៅលើបញ្ញាវុទ្ធៈវិនិច្ឆ័យដោយបញ្ញាឆ្លាតឆ្លៀសប្រកែបន្តសពបើបន្តសពគ្រប់សពទាំងអស់ឆ្លាតឆ្លៀសបន្តសពឆ្លៀសវៃហើយបើមិនឆ្លៀសបើមិនឆ្លាតទេទៅធ្វើចៅក្រមកើតទេបើមិនឆ្លៀសបើមិនឆ្លាតទេធ្វើកលាំងជីងកើតទេមិនដឹងសរសេរអាណាទៅមុខអាណាទៅក្រោយទេគាត់តែឆ្លាតឆ្លៀសបន្តសពគ្រប់វៃគ្រប់កលៈទេសៈមិនមែនគ្រប់វ័យថាគ្រប់វ័យក៏បានដែរចាស់ក៏ដល់ឆ្លាតទៀតមិនមែនដល់ចាស់ឡើងឆ្លាតទេឆ្លាតទាំងអស់អាហ្នឹងឯងបានគេហៅថាអ្នកតាំងនៅក្នុងគុណធម៌តើតាំងនៅក្នុងគុណធម៌ពីខុសលោកសួរតើបបិទ្ធព្រះអង្គដល់ចម្រើនហើយចាស់អ្នកដែលកាត់ក្តីវងត្រូវតាមអាក្រក់ទៅជាល្អល្អទៅជាអាក្រក់សទៅខ្មៅខ្មៅទៅសហ្នឹងយ៉ាងម៉េចទៅព្រះអង្គបងមិញមិនប្រាស់ក្រុមរៀលវិខោបើបុគ្គលបែបនោះហៅថាជាបុរសថោទាបថោទាបហ្នឹងថោទាបថោបច្ចុប្បន្នថោដល់អនាគតទៀតថោបច្ចុប្បន្ននេះរហូតថោដល់ប្រាក់លោកទៅទៀតវិខោលោកសួរតែចោះប្រាក់លោកហ្នឹងឲ្យផលរបៀបម៉េចហើយចាំស្ដាប់ប្រាក់លោកម្ដងណាបើបុគ្គលប្រភេទអញ្ចឹងប្រាក់លោករបៀបម៉េចពុទ្ធជាអង្គម្ចាស់ព្រះអង្គត្រាស់ដល់មនាលវិខោប្រាក់លោកបុគ្គលនោះជួបតាអ្វីដែលគេបោកហ្នឹងឯងចឹងតើពេលឮចំណុចហ្នឹងអាត្មាមកគិតនរណាធ្លាប់បោកអាត្មាខ្លះចឹងតើមុនអាត្មាអញ្ចឹងហើយឯងញោមណាធ្លាប់ប៉ះគេបោកលោកទឹកខ្មុំលាសស្កហ្នឹងមកយ៉ាប់ដែរអូនឹងសិតតែប៉ះរឿងហ្នឹងហើយចឹងហើយមកពីយើងឲ្យយុទ្ធធម៌តគេវាអត់ត្រូវចឹងភាពអយុទ្ធធម៌ទាំងឡាយនឹងកើតមានតាមមកយើងដូចសំណោដែលទៅតាមប្រាអញ្ចឹងបើអនាគតិនឹងមានអកតិនឹងវាអាវអកតិធម៌នឹងវាមានតាំងនៅគ្រប់គ្នាលំនៀងគ្រប់គ្នាអ្វីអ្វីអយុទ្ធធម៌កើតមានចំពោះយើងទាំងអស់គ្នាកុំមកដល់ពេលអយុទ្ធធម៌កើតដល់គេយើងនេះស្ងាត់ឈឹងសំណោចែមានអានឹងមែនរឿងអញផងរឿងគេប៉ុន្តែអយុធធម៌ណៃណាមួយកើតដល់យើងមិនដឹងតើអោណោះភាពអយុធធម៌អញ្ចឹងចឹងអានេះត្រូវទទួលស្គាល់នៅអ្វីដែលទទួលមកដោយអំណាចនៃកម្មផលញោមញាតជាសិស្សចៅក្រមកលាំងជីទាំងពីរជំនាន់
ទី9និងជំនាន់កលានជាជំនាន់ទី6នៃរាជបណ្ឌិតសភាជាជីវៈតឡាការនឹងបានជ្រាបហើយនឹងបានប្រព្រឹត្តទៅតាមអ្វីដែលញោមយល់បានស្បត់ហើយមុននេះដែលផឹកទឹកសម្បត្តិហើយមុននេះអញ្ចឹងឲ្យសូមបញ្ចប់ធរទេសនាហើយក៏ខ្វះខាតចំណុចណាមួយមិនសមរម្យសូមអែឡងលោកជំទាវអស់លោកពុទ្ធបរិស័ទចៅក្រមកលាងជីទាំងអស់ពរមេត្តាខន្តីអភ័យទោសហើយសូមជូនពរទាំងអស់គ្នាទាំងចៅក្រមទាំងកលាងជីទាំងញោមញោមអែឡងលោកជំទាវទាំងអស់គ្នាលោកលោកស្រីប្រាថ្នាអ្វីៗសម្រាប់ទាំងអស់គ្នាគ្រប់ភារកិច្ចអញ្ញាសង្ឃពេលអ្នកសម្បត្តាធរទេសនាចប់ប៉ុណ្ណេះអេ